LG ឡាតេបញ្ឈរដូរថ្មីនៅចែងទិទៀតបាទបងបាទចាំមើលជាងងាម្ដងបាទចាំជាងងាដូរឲ្យស្ដាប់ណាចាំជាងងាមកធ្វើឲ្យស្ដាប់ម្ដងបាទសម្រាប់អាទូនេះគឺវាទប់ទឹកអត់ជប់ណាទូ LG ឡាតេបញ្ឈរដូចគ្នាបាទវានៅហូរទឹកចេញរហូតវាទប់ទឹកអត់ជប់ចាំយើងមកធ្វើការបដូរវាចេញអស់គ្នាបាទខ្ញុំធ្វើការបង្ហូរទឹកចេញអស់សិនចាំយើងបង្ហូរទឹកចេញអស់ពីធុងហើយចាំយើងមកដោះបដូរវាទាំងអស់គ្នាបាទចាំមើលជាងងាបដូរយ៉ាងណាបានប្រើបាន OK ក្រោយពេលហូរទឹកចេញអស់ហើយយើងយកត្រៀមឈុតឡាពេវាមកអានេះខ្ញុំបដូរចេញមួយឈុតណាពេលច្រើន LG វាសាំញ៉ាំច្រើនយើងបដូរតាកស៊ូខ្មៅខ្មៅនេះវាអត់ងាយប្រើបានទេខ្ញុំកាត់វាសិនតែយើងបដូរចេញមួយឈុតបើយើងបដូរតាកស៊ូខ្មៅខ្មៅហើយយើងត្រូវការមើលម៉ាសឿឲ្យវាផងភាគច្រើនយើងបដូរម៉ាសឿឲ្យវារាងរឹងជាងមុនបន្តិចបានវាអាចទប់ទឹកជឹបបានអានេះអាចាស់វាបាទយើងបោះចោលក៏បានដែរយើងមួយនេះមើលអាម៉ាសឿទៅនេះប៉ុន្តែសម្រាប់ជាងណាជាងណាបដូរមួយឈុតណាសម្រាប់ទូ LG វាបញ្ហាសាំញ៉ាំច្រើនក្នុងការទប់ទឹកអត់ជាប់ដូច្នេះហើយមានតែជាងងាបដូរចេញមួយឈុត OK ខ្ញុំធ្វើការជូតសម្អាតវាសិនបាទ OK ក្រោយពេលជូតសម្អាតរួចរាល់ហើយយើងធ្វើការហែកបាស៊ីនយើងចេញមកហែបាស៊ីនទៀតដែរជាងងាបដូរបាស៊ីនទៀតណាថាទៅឡាពេទឹកចេញនេះឲ្យតាយើងបដូរបោះអត់សូវល្អគឺវាទប់ទឹកអត់ជឹបទេបាទពេលយើងទិញយើងមើលផងបាទឲ្យបានអត់សូវល្អគឺវាទប់ទឹកអត់ជឹបទេសម្រាប់ទូ LG បើទូផ្សេងផ្សេងគឺវាយើងបដូរតាខ្ស៊ូខ្មៅខ្មៅអាចចាញ់បានអាចប្រើបានណាតែទូ LG វាពិបាកបន្តិចហើយបើយើងបដូរតាខ្ស៊ូយើងធ្វើការបដូរម៉ាស៊ីនឲ្យវារឹងជាងមុនផងបានវាអាចប្រើបានវិញអាយ៉ាខ្សែទាញទឹកចេញខ្លីនោះចាំខ្ញុំធ្វើការចងឲ្យដូចដើមគេវិញម្ដងអាបោះដើមគេមកគេចងដែរព្រោះខ្សែទាញទឹកចេញវារាងខ្លីខ្ញុំខ្ញុំធ្វើការចងដូចដើមគេវិញម្ដងដូចបោះស៊ីនគេវិញម្ដង OK យើងចងមើលមកល្មមបានហើយខ្ញុំធ្វើការកាត់ចូលអាដែលវាវិញខ្ញុំ OK រួចរាល់ហើយចាំខ្ញុំធ្វើការដាក់ទឹកចូលហើយយើងមកតេស្តមើលទាំងអស់គ្នាបាទអានេះខ្ញុំបានដាក់ទឹកចូលហើយខ្ញុំបកម្ដងយើងមកមើលខាងក្រោយវាបាទវានៅហូរទឹកចេញទៀតអត់គេថាវាជីតជឹងដល់វាជប់ហូរចេញតែប៉ុណ្ណេះអាចប្រើបានហើយប៉ះជាងងាអុយស្ពៃម្ដងតែយើងបើហូរចេញបានវាចេញបាននៅពេលដែលយើងបិទគឺវាឈប់ហូរចេញនេះគឺថាវាឈប់ហូរចេញហើយជីតឈឹងហើយបាទតែប៉ុណ្ណេះអាចប្រើបាន100%ហើយអានេះរបស់ចាស់វាយើងវត្តចោលក៏បាននៅពេលដែលយើងបដូរអាខ្ស៊ូខ្មៅខ្មៅនេះយើងមើលម៉ាសឿវាផងយើងធ្វើការបដូរម៉ាសឿឲ្យចេញផងបើចាស់វានៅតែទប់ទឹកអត់ជាប់ OK មានតែប៉ុណ្ណេះឯងបាទអាចប្រើបានហើយរួចរាល់ជាស្រេចហើយបាទ។